បាយពីអ្នកចាស់បណ្ដើអ្នកថ្មីមានអីសង្ស័យចាស់យករូបថតដេកជាមួយគ្នាលើក្រែមកគំរាមយុវជនសង្ស័យម្នាក់ត្រូវបាននគរបាលខណ្ឌដង្កោឃាត់ខ្លួន ក្រោយយុវជនរូបនេះបានផ្ញើសារសម្លេងតាមទូរស័ព្ទគំរាមទារប្រាក់ពីនារីជាសង្សារជាថ្នូទៅនឹងការមិនបង្ខុសរូបអាហារភិះរវាងជនរងគ្រោះនិងជនសង្ស័យធ្លាប់បានដេកជាមួយគ្នានិងគំរាមសម្លាប់ថែមទៀតផងដោយជនសង្ស័យខឹងនារីរងគ្រោះដើរលេងជាមួយសង្សារថ្មីយុវជនសង្ស័យត្រូវបានឃាត់ខ្លួនកាលពីវេលាម៉ោង13:30នាទីស្ថិតនៅចំណុចកន្លែងលៀងម៉ូតូភូមិខ្វាសង្កាត់ដង្កោ សង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញដោយអនុវត្តតាមពាក្យបណ្ដឹងរបស់នារីរងគ្រោះសមាជិកខណ្ឌដង្កោកាលពីរសៀលថ្ងៃទី17មករាកន្លងទៅថាជនសង្ស័យមានឈ្មោះថាសឿសរ៉នហៅរាជសវណ្ណរាជអាយុ23ឆ្នាំស្នាក់នៅផ្ទះជួលស្ថិតនៅក្នុងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យប្រកបមុខរបរជាបុគ្គលិកក្រុមហ៊ុននាំពលករខ្មែរទៅប្រទេសជប៉ុនបានទូរស័ព្ទគម្រាមនារីរងគ្រោះមានឈ្មោះហសត អាយុ36ឆ្នាំធ្វើការនៅក្នុងក្រុមហ៊ុនជាមួយគ្នាដោយគម្រាមថានឹងបង្ខុសរូបអាហារភិះដែលខ្លួនបានដេកជាមួយនាងកាលពីអំឡុងឆ្នាំ2020និងគម្រាមសម្លាប់នារីរងគ្រោះនិងជេរប្រមាថប្រើពាក្យធ្ងន់ធ្ងរជាច្រើនទៀតខណៈដែលនារីរងគ្រោះបានដើរលេងជាមួយបុរសម្នាក់ទៀតនៅភ្នំតាម៉ៅដែលជាសង្សារថ្មីប្រភពបន្តថាកាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2020 ជនរងគ្រោះធ្លាប់ត្រូវបានជនសង្ស័យនាំទៅលេងផ្ទះនៅខេត្តកំពង់ចាមហើយជនសង្ស័យក៏បានដេកជាមួយទៅនឹងជនរងគ្រោះរួចក៏បានថតវីដេអូទុកនៅពេលនោះជនសង្ស័យក៏បានគំរាមជនរងគ្រោះថាបើហ៊ានប្តឹងឬប្រាប់តអ្នកដទៃរូបគេនឹងបង្ហោះរូបថតនេះចូលទៅក្នុងបណ្ដាញសង្គម Facebook ឲ្យផ្អើលតែម្ដងដោយបានរូបភាពនិងដៃបែបនេះជនសង្ស័យក៏បាន មួយគ្រឿងម៉ាក់PCH មួយគ្រឿងតម្លៃ2500ដុល្លារទៅឲ្យជនសង្ស័យបើមិនធ្វើតាមទេរូបគេនឹងយករូបភាពទៅបង្ហោះជនរងគ្រោះដោយខ្លាចខ្មាស់គេក៏បានទិញម៉ូតូតាមការចង់បានរបស់ជនសង្ស័យដោយធ្វើការបង់រំលោះរយៈពេល3ឆ្នាំសមាជិកបញ្ជាក់ថាបន្ទាប់មកនៅថ្ងៃខាងលើដោយគម្រាមកំហែងនិងគៀបសង្កត់ពីជនសង្ស័យខាងពេជនរងគ្រោះទ្រាំពុំបានក៏សម្រេចចិត្តទៅប្តឹងរាយការណ៍ដល់សមាជិកដើម្បីយកទៅចាត់ការតាមផ្លូវច្បាប់